ហើយបងបើកកាពីមើលប៉ះចំសុភាសិតជំពូក31នឹងឯងចាដល់បើសុភាសិតមួយបងមើលមកចប់ថានេះជាបណ្ដាំម្ដាយរបស់ស្ដេចឡាំចូលហ្នឹងណាចាដែលព្រៀនប្រដៅកូនឲ្យរើសស្រីគ្រប់លក្ខ ចាតើលក្ខណៈនៃស្រីគ្រប់លក្ខនឹងយ៉ាងម៉េចខ្លះឥឡូវសួរថាប្រុសប្រុសទាំងអស់ចង់បានស្រីគ្រប់លក្ខអេចាបើចង់បានមើលសុភាសិតជំពូក31ហើយរើសឲ្យតាមនឹងទៅស្រីជាគ្រប់លក្ខនឹងនេះច្រើនណាស់ច្រើនមែនទែនមិនមែននៅតែ4នាក់អេខាងក្រៅនោះក៏ស្រីគ្រប់លក្ខដែរចាហើយដូច្នេះអូមក៏ជ្រើសរើស រស្រីគ្រប់លក្ខនឹងអធិដ្ឋានទៅព្រះអង្គទៅឲ្យថាតើព្រះអង្គដែលរឹកស្រីនៅក្នុងកពីជាស្រីគ្រប់លក្ខនឹងតើអ្នកណាខ្លះហើយឥឡូវបងសួរប្អូនប្អូនទាំងអស់គ្នាហ្នឹងណាតើលក្ខណៈមានឥឡូវឲ្យរើសតែ3លក្ខណៈឯណាពីលក្ខណៈសម្បត្តិហ្នឹងមានរូបសម្បត្តិមានចរិយាសម្បត្តិហើយនឹងមានគុណសម្បត្តិ តើស្រីណាមួយដែលអូនឯងពេញចិត្តជាងគេឥឡូវរាស៊ីជួយជាតិអ្នកណា ខ្ញុំពេញចិត្តនាង Esther។ ឥឡូវបើពេញចិត្តនាង Esther ត្រូវរលក្ខណៈណាបីយ៉ាងហើយសំខាន់សំខាន់ហើយសង្ខេបឲ្យច្បាស់តើនាងនឹងមានលក្ខណៈសម្បត្តិអីខ្លះ ចាចាចាលក្ខណៈលក្ខណៈរបស់ស្ត្រីនាង Esther ហ្នឹងទី1គឺរូបសម្បត្តិរបស់គាត់គាត់ស្អាតអស្ចារ្យអញ្ចឹងខ្ញុំជួយចិត្តស្អាតដោយសារខ្ញុំកើតឡើងបងស្រីខ្ញុំ6នាក់ហើយសាក់បងខ្ញុំហើយគេម៉ាក់ខ្ញុំអ្នកតែងខ្លួនដូច្នេះហើយគឺស្អាតទាំងអស់អញ្ចឹងទៅបានចូលចិត្តរឿងហ្នឹងដែរហើយខ្ញុំតែងដែរបើតាមតាមគេទេចាអញ្ចឹងនឹងគឺលក្ខណៈគាត់ទី1គាត់ស្អាតហើយអញ្ចឹងម៉ាក់ម្ដាយខ្ញុំគឺតែងខ្លួនឲ្យកូនគឺតែមួយគាត់តទឹកប្រាំងអញ្ចឹងណាអញ្ចឹងទៅរៀនតាមគាត់ចាហើយទី2លក្ខណៈទី2គឺកិរិយាសម្បត្តិរបស់គាត់គាត់ជាមនុស្សដែលសុភាពនាងអេសទ័រសុភាពហើយចោះចូលគឺសុខចាញ់ហ្មងចារឿងអីគឺស្ដេចក្នុង30ថ្ងៃក៏អត់ហៅនាងប្រពន្ធទៅជួបគឺដាច់ខាតគាត់អត់ទៅជួបទេដូច្នេះហើយគាត់មិនអង្គុយសំណោះខ្លួនទេហ្នឹងគឺចរិយាសម្បត្តិរបស់គាត់តែគាត់ចោះចូលខ្លាំងគាត់ចោះចូលជាមួយឪពុកមាឪពុកមាឲ្យទៅប្រកួតប្រវកញ្ញាគឺគាត់ទៅចាដូច្នេះហើយគាត់ទៅប្រកួតជាមួយសាសគេផ្សេងផ្សេងហើយគាត់ជាប់លេខ1មែនដោយសារព្រះចាហ្នឹងគឺកិរិយាសម្បត្តិរបស់គាត់ចោះចូលមិនទៀបខ្លួនដែលអស្ចារ្យហើយខ្ញុំជឿថាអ្នកណាមើលរឿង Esther ហ្នឹងនឹងនឹងរៀបដូចគាត់ចឹងពីព្រោះឯស្ដេចហ្នឹងគឺមហាកាំងហ្មងគឺថាសម្លាប់។